ខ្ញុំសូមអញ្ជើញទស្សនិកជនទៅទស្សនាកិច្ចសម្ភាសន៍វិញម្ដងកិច្ចសម្ភាសន៍នៅថ្ងៃនេះគឺនិយាយអំពីការនាំចូលនៅ brand ដែលជាភោជនីយដ្ឋានមកពីប្រទេសថៃលំដាប់លេខ1លំដាប់ទី1ដែលល្បីឈ្មោះនៅប្រទេសថៃគឺជាប្រភេទភោជនីយដ្ឋានដែលលក់អាហារចំអិនស្រាប់ជួប barbecue plaza ដែលយើងឃើញថាបើកសម្ពោធនៅថ្ងៃនេះហើយយើងឃើញថាកញ្ញាច័ន្ទសិរ័តបានជួបសម្ភាសន៍ជាមួយនឹងលោកវិរៈដែលជាតំណាងនៃក្រុមហ៊ុនមួយនេះចាជំរាបសួរទូរទស្សន៍សេចក្ដីជាទីគោរពនិងជាទីមេត្រីចាស្វាគមន៍មកកាន់នៅវគ្គសេដ្ឋកិច្ចពេលល្ងាចរបស់ CNC ហើយនៅក្នុងវគ្គកិច្ចសម្ភាសន៍នេះចានាងខ្ញុំនឹងនាំអារម្មណ៍ទូរទស្សន៍សេចក្ដីមកដល់ផ្សារ Eon ទំនប់ Eon ពីព្រោះថានៅថ្ងៃនេះពិសេសមែនទែនយើងបាននាំចូលនៅភោជនីយដ្ឋានមួយចាល្បីនៅឯ4ប្រទេសហ្នឹងចាមានវត្តមាននៅឯប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីប្រទេសថៃហើយចុងក្រោយនេះមកដល់ប្រទេសកម្ពុជារបស់យើងដែលមានឈ្មោះថាចា Barbecue Plazaចាប barbecue plaza នេះគឺចង់ដឹងកាន់តែច្បាស់ថាតើបណ្ដាប្រទេសកម្ពុជារបស់យើងលោកមានបំរើនៅប្រភេទម្ហូបអ្វីខ្លះហើយលក្ខណៈពិសេសនៅក្នុងភោជនីយដ្ឋានហ្នឹងគឺអ្វីខ្លះដែរហ្នឹងនាងខ្ញុំនឹងជម្រាបសួរលោកទេពវរៈលោកគឺជានាយកប្រតិបត្តិផ្ទាល់នៅក្នុងភោជនីយដ្ឋានមួយនេះជម្រាបសួរចាចាបន្ទាប់ពីបានទទួលទានហើយអស់មិញហ្នឹងគឺថាសុំនិយាយថាម្ហូបឆ្ងាញ់ម្ហូបឆ្ងាញ់ឥឡូវដល់វគ្គជម្រាបសួរបងម្ដងចានេះខ្ញុំចង់ជម្រាបសួរដែរថា barbecue plaza នេះគឺយើងមកដល់ប្រទេសកម្ពុជារបស់យើងហ្នឹងកាលពីមុនណាមានវត្តមានជាងប្រហែលឆ្នាំដែរបងនៅឯប្រទេសដទៃនោះចានិយាយមែនទេ barbecue plaza នេះបង្កើតឡើងតាំងពី30ឆ្នាំមុនណាជាង30ឆ្នាំហើយ30ឆ្នាំហើយគាត់បានបរិយខ្លួនឯងនៅក្នុងប្រទេសថៃហ្នឹងរាល់ថ្ងៃគាត់មាន140ហាងរួចទៅហើយហើយក្នុងប្រទេសម៉ាឡេគាត់មាន17ហាងហើយគាត់មាននៅក្នុងប្រទេសឥណ្ឌូនេស៊ីផងដែរឥឡូវថ្ងៃនេះមកដល់ប្រទេសកម្ពុជាយើងហើយបាទចានិយាយរួមច្រើនប្រទេសហើយបាទបាទចុះហេតុអីបានយើងសម្រេចចិត្តយកមកកាន់ប្រទេសកម្ពុជារបស់យើងដោយសារយើងមើលឃើញទីផ្សារយ៉ាងម៉េចវិញចាបាទខ្ញុំសូមនិយាយដើមបន្តិចតទៅមួយបាវជូផ្លាហ្សានេះជាអីBarbecue Plaza ភោជនីយដ្ឋាន Barbecue Plaza យើងនេះមែនតើគឺជាភោជនីយដ្ឋានសាច់អាំងបាទយើងមានផ្ទះអាំងពណ៌មាសហើយសាច់ហ្នឹងត្រូវបានសម្រិតចម្រាំងជ្រើសរើសហើយហាន់ជាបន្ទះស្ដើងស្ដើងដែលរួមមានទាំងសាច់ជ្រូកសាច់គោសាច់ត្រីសាច់គ្រឿងសមុទ្រមានច្រើនប្រភេទមានបន្លែមានផ្សេងៗទៀតដែលយើងដាក់អាំងនៅលើផ្ទះពណ៌មាសរបស់យើងហ្នឹងពិសេសមួយទៀតគឺទឹកជ្រលក់ទឹកជ្រលក់នឹងរៀបគ្រឿងផ្សំនឹងផ្សំដោយខាងអ្នកជំនាញផ្នែកខាងម្ចាស់ម៉ាករបស់យើងហ្នឹងក្នុងទៀតផ្សំប្រហែលជា50មុខប៉ុណ្ណោះហើយនៅពេលដែលយើងអាំងសាច់ហើយយើងរួមជ្រលក់ជាមួយទឹកជ្រលក់ហ្នឹងគឺធ្វើឲ្យរសជាតិហ្នឹងគឺថាប្លែកវាចូលជាមួយគ្នាពិសេសមួយទៀតគឺថាជាមួយបាយជូផ្លាសារបស់យើងយើងមានស្ពៃក្តោបដែលគេហាន់ជាចំណិតស្ដើងស្ដើងហើយយើងនៅលើផ្ទះរបស់យើងហ្នឹងមានស៊ុបនៅជុំវិញហើយយើងដាក់ចំអិនស្បៃក្តោបនោះនៅជុំវិញស៊ុបរបស់យើងយើងញ៉ាំជាមួយគ្នាជាមួយនឹងជិះកលក់ធ្វើឲ្យរសជាតិហ្នឹងកាន់តែប្រសើរឡើងចា៎សម្រាប់អតិជនរបស់ខ្មែរយើងជាពិសេសយើងត្រូវការញ៉ាំបាយហើយបាយយើងមានបាយរបស់ Barbecue Plaza របស់យើងបាយខ្ទឹមបាយឆាខ្ទឹមគឺរសជាតិដែលគួរឲ្យជាប់ចិត្តមែនទែនអញ្ចឹងសម្រាប់យើងដែលថាជាជនជាតិខ្មែរយើងដែលរសជាតិដែលយើងចូលចិត្តរបៀបអញ្ចឹងគឺថាវាត្រូវចិត្តសម្រាប់គ្រប់គ្រប់គ្នាបាទចាចាគាត់ថាស្ដាប់ពីការពិពណ៌នានៃលក្ខណៈពិសេសនៃមុខម្ហូបគាត់ថាសាច់គោឆ្ងាញ់ទឹកជ្រលក់ឆ្ងាញ់ចាស៊ុបឆ្ងាញ់អញ្ចឹងតើតាបងប្អូនមកភ្លក់ផ្ទាល់នៅខ្លួនឯងចានៅជាន់ទី2នៅក្នុងផ្សារទំនើប Eon ចាំមានសំណួរផ្សេងទៀតនាងខ្ញុំចង់ជម្រាបសួរថាឥឡូវនេះភោជនីយដ្ឋានបែបដែលយើងនាំចូល
ជាលក្ខណៈទិញ franchise មកកាន់ប្រទេសកម្ពុជារបស់យើងមានចំនួនកើនឡើងគួរឲ្យកត់សម្គាល់នេះក៏ដោយសារតែមួយទៀតកត្តាប្រជាជនរបស់យើងមានចំណូលច្រើនជាងពីមុនអញ្ចឹងពួកគាត់អាច support បាននៅការចំណាយអស់ទាំងនេះលោកមានយុទ្ធសាស្ត្រទីផ្សារយ៉ាងម៉េចដើម្បីធ្វើឲ្យពួកគាត់មានការគ្រប់គ្រងភោជនីយដ្ឋានយើងកាន់តែខ្លាំងនោះចា៎បាទដូចជ្រាបស្រាប់អតិថិជនដែលយើងបានអញ្ជើញមកចូលរួមក្នុងកម្មវិធីសម្ពោធយើងថ្ងៃនេះក៏ម្នាក់បានភ្លក់អាហាររួចហើយហើយខ្ញុំសប្បាយចិត្តមែនទែនដែលគាត់បានភ្លក់អាហារគាត់ញ៉ាំហើយគាត់និយាយថាគាត់ទៅថានាំក្រុមគ្រួសារត្រឡប់មកវិញភាសាទៀតដោយសាររសជាតិល្អតែក្នុងពេលជាមួយគ្នាយើងបានដាក់ផ្សាយពាណិជ្ជកម្មរបស់យើងនៅលើតុរបស់យើងដែរយើងមានមនុស្សឲ្យគាត់មើលគាត់បើកមើលមនុស្សទាំងអស់អីទាំងអស់គាត់ថាតម្លៃសមរម្យមែនទែនតម្លៃដែលគាត់គិតថានឹកស្មានមកដល់ឃើញហាងតុបតែងស្អាតឃើញម្ហូបឆ្ងាញ់ឃើញបុគ្គលិកសេវាយើងល្អមើលរបៀបរបបទិញសិតពីក្រៅប្រទេសហ្នឹងគិតថាថ្លៃប៉ុន្តែពេលគាត់ឃើញជាក់ស្ដែងមើលមនុស្សវិញហ្នឹងគាត់ថាអេត្រូវតែមកវិញបាទតម្លៃក៏ល្អរសជាតិក៏ល្អសេវាក៏ល្អហាងក៏ស្អាតបាទចាត្រូវព្រោះថាម្ហូបឆ្ងាញ់ហើយតម្លៃសមរម្យទៀតខ្លាចអីនឹងមកណាបងណាចាដល់ឡៃនៅឯភោជនីយដ្ឋាននៅឯប្រទេសថៃហ្នឹងគាត់ល្បីខ្លាំងហ្នឹងគាត់មានប្រហែលជាប្រមាណសាខាបើមានប្រសាមិញហ្នឹងបាទរហូតដល់ពេលថ្ងៃនេះគាត់បាន140ហាងហើយ140ហាងបងមានគម្រោងនឹងពង្រីកនៅក្នុងប្រទេសកម្ពុជាយើងទៀតទេថ្ងៃនេះជាថ្ងៃបើកហាងទី1ចាមុននឹងដំណាច់ឆ្នាំនេះយើងធ្វើຫມົດឲ្យបាន3ហាងទាំងអស់3ហាងបាទហ្នឹងហើយទីតាំងឥឡូវនេះនៅ Aeon Mall នៅជាន់ទី2ហើយទីតាំងមួយទៀតនៅទួលគោកហើយទីតាំងមួយទៀតនៅកណ្ដាលក្រុងភ្នំពេញសុំមិនទាន់ជំរាបឥឡូវនេះប៉ុន្តែនៅពេលយើងបើកសម្ពោធហាងទី2របស់យើងនៅក្នុងបាយខែ8ហ្នឹងខ្ញុំអាចជំរាបបានហ្នឹងហើយចាអញ្ចឹងក្នុងឆ្នាំហ្នឹងប្រកាសជាបងប្អូនបានឃើញ Barbecue Plaza 3ហាងចា3ហាងនឹងខ្ញុំឆ្ងល់មែនទែនដើមទុនដែលយើងទិញ franchise មកកាន់ប្រទេសកម្ពុជាប្រហែលជាអស់ប្រមាណដែរបងបាទតាក់ទងជាមួយនឹងហាងដែលយើងសង់មួយហាងសង់មួយគឺវាអាស្រ័យទៅលើទំហំហាងធំឬតូចដូចហាងនេះឧទាហរណ៍ហាងនេះចូលប្រហែលជា380,000ហាងនេះមួយប្រហែល380,000ហាងមួយទៀតនៅទួលគោកដែលស្អាតយើងធ្វើមានកាច់ជ្រុងហើយទៅ2ជាន់នោះចូលប្រហែលចូល500,000អញ្ចឹងហាងមួយដែលយើងបើកវាចន្លោះប្រហែលជា40,000-500,000បាទហ្នឹងចាមានន័យថាតម្លៃ franchise ក៏គួរសមដែរចាបើសិនជានេះខ្ញុំចង់ apply franchise ធ្វើមកវិញបាទសម្រាប់ឥឡូវនេះយើងឃើញថាជាការពិតយើងចង់បើកហាងខ្លួនឯងឲ្យបានច្រើនសិនឲ្យចាប់ផ្ដើមប្រជាជនខ្មែរយើងចាប់ផ្ដើមស្គាល់ចាប់ផ្ដើមល្បីសិនពេលនោះយើងនឹងចាប់ផ្ដើមសិក្សាអំពី franchise ជាចំណុចល្អមួយដែលថាបើសិនជាយើងចាប់ផ្ដើមលក់ទៅខាងក្រៅយើងអត់ចាំបាច់វិនិយោគលុយខ្លួនឯងទៀតទេអញ្ចឹងអ្នកដែលមានលុយគាត់អាចទិញសិតបន្តតែគាត់វិនិយោគលុយខ្លួនគាត់បានប៉ុន្តែយើងកសាងគេឈ្មោះយើងបន្តិចសិនដល់ឡាយចំពោះអតិថិជនរបស់យើងវិញអតិថិជនប្រភេទបែបណាដែលជា target customer របស់យើងចាហាង maintain barbecue មិនជ្រើសអតិថិជនណាទេប្រភេទសាច់ប្រភេទបន្លែទឹកជ្រលក់អីផងយើងទាំងអស់ហ្នឹងត្រូវជាមួយរសជាតិគ្រប់គ្នាទាំងក្មេងទាំងចាស់ត្រូវទាំងអស់ប៉ុន្តែដែលនិយាយមែនទែនរបៀបយើង design នេះគឺសម្រាប់ក្រុមធំធំបានថាអង្គុយ4នាក់អង្គុយ6នាក់អង្គុយ10នាក់ដែលអាចនៅជាជួរអាចធ្វើ birthday នៅទីនេះក៏បានជាលក្ខណៈក្រុមគ្រួសារមិត្តភ័ក្តិថ្ងៃឡើងគាត់អាចមកញ៉ាំបាយអាហារថ្ងៃត្រង់នៅទីនេះជួបជុំមិត្តភ័ក្តិជាមួយក្រុមគ្រួសារពេលល្ងាចបានទាំងអស់បានមានទទួល birthday ទទួលជា event អីផ្សេងៗនៅមានយើងមាន birthday យើងមាន birthday ហើយបុគ្គលិករបស់យើងនឹងជម្រាប birthday ជូនទៀតធ្វើឲ្យកម្មវិធីហ្នឹងកាន់តែរីករាយឡើងបាទចាដល់ឡាយប្រជាជនខ្មែរយើងនាពេលបច្ចុប្បន្ននេះក៏គាត់មានការយល់ដឹងច្រើនជាងពីមុនមកដោយសារពីមុនយើងនិយមបែបរបៀបសាច់គោអាំងនៅតាមខាងក្រៅឯងអញ្ចឹងក៏នៅតែមានការពេញនិយមមកដល់សប្តាហ៍ថ្ងៃដែរប៉ុន្តែប្រជាពលរដ្ឋខ្លះមួយក្រុមផ្សេងទៀត
លោកយល់ឃើញថាតកតងទៅនឹងស្តង់ដាអនាម័យសុវត្ថិភាពនៃម្ហូបអាហារក៏ជាការចាំបាច់កន្លែងហ្នឹងបងយល់ឃើញយ៉ាងម៉េចដែរចាជាការពិតម្ហូបអាហារគឺសំខាន់មែនទែនមនុស្សយើងគ្រប់គ្នាចង់ញ៉ាំអ្វីដែលគិតថាឲ្យមានសុវត្ថិភាពសម្រាប់ខ្លួនហើយជាពិសេសសម្រាប់ប្រជាជនយើងដែលកម្រិតជីវភាពចេះតែប្រសើរទៅមានការយល់ដឹងកាន់តែច្រើនទៅផ្នែកសុវត្ថិភាពចំណីអាហារនេះគាត់នឹងចាប់ដើមជ្រើសថា restaurant ប្រភេទណាភោជនីយដ្ឋានប្រភេទណាដែលធ្វើម៉េចឲ្យគាត់ញ៉ាំទៅឲ្យសុខភាពល្អបាទអាហារខ្លះយើងញ៉ាំទៅមិនប៉ះពាល់ដល់ថ្ងៃនេះប៉ុន្តែវាប៉ះពាល់ទៅពេលអនាគតប៉ុន្តែទៅគិតថាធ្វើម៉េចឲ្យយើងញ៉ាំទៅឲ្យសុខចិត្តសម្រាប់ឲ្យសុខភាពល្អទៅអនាគតទៀតជាអ្វីដែលពិសេសសម្រាប់ក្នុងនាម franchise ភោជនីយដ្ឋានទិញសិទ្ធិពីបរទេសនេះគឺថាស្តង់ដារគុណភាពហ្នឹងគឺរក្សាបានរក្សាបានពួកគាត់នៅលើទីផ្សារ30ឆ្នាំរួចមកហើយកន្លែងរៀបចំផលិតចំណីអាហារពួកគាត់ហ្នឹងគឺ maintenance គឺថាត្រូវបានគេហៅថាគេ certify ផ្នែកខាង HACCP ជាមួយនឹង GMP ជាភាសាបរទេសប៉ុន្តែក្នុងន័យថាគឺត្រួតពិនិត្យវាយតម្លៃលើគុណភាពសวัสดิភាពចំណីអាហារពីអង្គការមួយដែលមិនមែនខ្លួនឯងគឺអង្គការមួយឯករាជ្យដែលគាត់វាយតម្លៃចំណីអាហារទាំងអស់ហ្នឹងអញ្ចឹងសวัสดิភាពចំណីអាហារនេះយើងអាចជឿទុកចិត្តបានក្នុងពេលជាមួយនេះពេលដែលគាត់មកទីនេះគាត់បានធ្វើការព្រោះយើងរាប់ខែហើយជំរងបើកហាងថ្ងៃនេះបានអញ្ចឹងគាត់ផ្ទៀងផ្ទាត់គ្រប់ដំណាក់កាលទាំងអស់ថាម្ហូបអាហាររបស់យើងនឹងមិនបលែងយើងមិនសាច់យើងមិនតែអាចធានាស្តង់ដារគុណភាពនឹងបានអស់អានឹងជាចំណុចទំលោមួយដែរតែលក្ខណៈថាភោជនីយដ្ឋានទិញសិតពីក្រៅមកនេះគឺថាអានឹងគឺសំខាន់មែនទែនឧបមាថាបើសិនតែគាត់ញ៉ាំទៅអតិជនយើងញ៉ាំទៅមានបញ្ហាដល់សុខភាពពេលនេះខូចម៉ាក់ពួកគេទាំងអស់ត្រូវចា៎ពួកគេ30ឆ្នាំរួចមកហើយបើសិនតែខូចបញ្ហាដោយសារសុខភាពចំណីអាហារគឺវាខូចម៉ាក់វាធ្ងន់ធ្ងរណាស់អញ្ចឹងគាត់ត្រូវធានាថាត្រូវធ្វើម៉េចឲ្យរក្សាសុខភាពចំណីអាហារនឹងបានសម្រាប់ទាំងប្រជាជនយើងទាំងក៏ដូចជាការពារម៉ាក់របស់គាត់ដូចគ្នាដែរចា៎ដោយឡែកចំពោះនិន្នាការនៃការវិវត្តវិស័យភោជនីយដ្ឋាននៅក្នុងប្រទេសកម្ពុជារបស់យើងវិញដោយសារតែបងជានាយកប្រតិបត្តិបងមានទស្សនៈវែងឆ្ងាយបងមានគំនិតច្រើនតាក់ទងនឹងវិស័យភោជនីយដ្ឋានទៅពេលដែលបងឃើញនៅប្រទេសថៃនិងនៅប្រទេសកម្ពុជារបស់យើងមើលទៅខុសគ្នាយ៉ាងម៉េចដែរបងខ្ញុំសូមនិយាយតាក់ទងជាមួយប្រទេសគេច្រើនដែរបាទខ្ញុំចង់និយាយពីប្រទេសយើងវិញបាទយើងសង្កេតមើលទាំងអស់គ្នាយើងអាចឃើញទាំងអស់គ្នាថារាល់ថ្ងៃនេះប្រភេទអាហារ barbecue នេះកើតឡើងសិតតែគ្រប់ទីកន្លែងទាំងអស់ទាំងនៅហាងធំៗទាំងទីផ្សារទំនើបក៏ដូចជាយើងតាមភោជនីយដ្ឋានដែលយើងនៅឃើញតាមផ្លូវនៅក្នុងទីក្រុងភ្នំពេញនេះសឹងតែគ្រប់កន្លែងបាទគឺជាម្ហូបអាហារមួយប្រភេទដែលប្រជាជនយើងពេញនិយមខ្លាំងមែនទែនរៀងរាល់ថ្ងៃហ្នឹងគាត់ជួបជុំមិត្តភក្តិពេលល្ងាចគាត់មានអីបាទយើងឃើញកំណើនច្រើនហាងបើយើងរាប់មែនទែនរឿង barbecue នេះគឺច្រើនណាស់គឺអានឹងជាចំណុចមួយដែលឃើញថាជាឱកាសមួយសម្រាប់ក្រុមហ៊ុនរបស់យើងផងដែរដែលឃើញថាជាឱកាសមួយដែលយើងអាចធ្វើយកប្រភេទអាហារនេះខ្ញុំនិយាយតែនេះបាទបាទប៉ុន្តែដើម្បីបំរើទៅដល់អតិជនរបស់យើងដែរចា៎បាទបាទជាការប៉ិនអ្វីដែលយើងឃើញថាដោយសារទំនោរប្រជាជនយើងចូលចិត្តណាស់អញ្ចឹងហើយយើងមានម៉ាកមួយដែលរសជាតិត្រូវយើងមានម៉ាកមួយដែលស្តង់ដារមានស្តង់រក្សាគុណភាពស្តង់ដារនេះគុណភាពជាមួយនឹងម្ហូបអាហារបានល្អយើងគិតថាគឺជាអ្វីដែលយើងគួរតែផ្ដល់សម្រាប់ឲ្យអតិថិជនប្រទេសកម្ពុជាយើងបាទចាមានប្រសាសន៍អីជាចុងក្រោយចំពោះអតិថិជនរបស់យើងក៏ដូចជាបងប្អូនជាពលរដ្ឋឲ្យគាត់មកគាំទ្រនៅរសជាតិថ្មីមួយនេះចាបាទបាទជាចុងក្រោយសូមអញ្ជើញអតិថិជនទាំងអស់មកចូលរួមភ្លក់ម្ហូបអាហារនៅហាងបាវិយុផ្លាហ្សាយើងនេះបាទដែលយើងបើកនៅក្នុងថ្ងៃនេះនៅ Aeon Mall ជាន់ទី2ហើយយើងបើកម៉ោងពីម៉ោង9ព្រឹករហូតដល់ម៉ោង10យប់ឯណោះ
អញ្ចឹងអញ្ជើញមកក្នុងពេលណាក៏បានអាហារថ្ងៃត្រង់ក៏បានល្ងាចក៏បានពិសេសមួយទៀតខ្ញុំសូមជម្រាបថាយើងមានកាតយើងហៅថា Babygon Club Card គឺជាមែនទែនកាតសមាជិកដែលអតិថិជនអាចជាវកាតនេះក្នុងតម្លៃសមរម្យមួយប៉ុន្តែលទ្ធផលជាសារៈប្រយោជន៍បានត្រឡប់មកវិញគឺថាគាត់អាចទិញអាហារដែលបញ្ចុះតម្លៃរហូតដល់ 20% ឯណោះទី1ទី2រាល់ការចំណាយលុយនៅទីនេះគាត់មិនសមជាបន្ទុកជាមួយនឹងបន្ទុកដែលគាត់បានបន្ទុកចេះតែមិនសមជាប្រចាំទៅបន្ទុកនេះគឺអាចដូរត្រឡប់មកវិញយកជាអាហារយកជាវត្ថុអនុស្សាវរីយ៍ផ្សេងៗឧទាហរណ៍ដូចមួយនេះអញ្ចឹងបាទគឺថា cute សម្រាប់កុមារយើងក៏ដូចជានារីបាទតែយើងអាចប្រើបានច្រើននឹងបាទសុខភាពល្អទៀតអញ្ចឹងយើងអាចដូរបន្ទុកហ្នឹងយកជារបស់របរអនុស្សាវរីយ៍ត្រឡប់ទៅវិញបាទបាទសូមអញ្ជើញមកជួបយើងទាំងអស់គ្នាចាអរគុណច្រើនបងចាអរគុណចាសទស្សនិកជនកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមអរគុណទស្សនិកជនដែលទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់យើងជួបគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដោយបដូវវេនជាមួយនឹងខ្ញុំគឺកញ្ញាវិជ្ជាវិមដងគណៈពេលនេះនាងខ្ញុំសូមជម្រាបលា